ទុកទឹកភ្នែកមិនជាប់នេនតូសេហាបាននាំញោមស្រីទៅកាន់ផ្ទះតូចកំសត់ដែលជាផ្ទះកំណើតនៅឯខេត្តតាកែវដែលជាស្រុកកំណើតរបស់កូននេនតូសេហាកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2024កន្លងទៅថ្មីៗនេះកូននេនតូសេហារួមជាមួយនឹងព្រះគ្រូចៅអធិការវត្តព្រៃថ្មីគឺព្រះអង្គឡុងសុភ័ក្របាននិមន្តទៅកាន់ខេត្តតាកែវដែលជាស្រុកកំណើតរបស់កូននេនតូសេហាដែលរួមដំណើរជាមួយនឹងលោកគ្រូអ៊ួនសរ៉ាត់និងញោមស្រីខួននរៈដែលអញ្ជើញមកពីសហរដ្ឋអាមេរិកដែលជាញោមស្រីធัวរបស់លោកកូននេនផងដែរអ្វីដែលធ្វើឲ្យបងប្អូនប្រជាពុទ្ធបរិស័ទកាន់តែរំជួលចិត្តកំសត់ទប់ទឹកភ្នែកមិនបាននោះគឺនៅពេលដែលបានឃើញទិដ្ឋភាពផ្ទះតូចតកំសត់របស់កូននេនតូចសេហាដែលមើលទៅពិតជាពិបាកនឹងពណ៌នាណាស់ដោយសារតែផ្ទះនោះពិតជាតូចចង្អៀតកំសត់ទូរគតខ្លាំងមែនទែនតែម្ដងនៅពេលដែលឃើញទិដ្ឋភាពបែបនេះធ្វើឲ្យបងស្រីខួននរៈក៏ដូចជាលោកគ្រូអ៊ួនសរ៉ាត់ទប់ទឹកភ្នែកមិនជាប់ហើយបងស្រីបានថ្លែងប្រាប់ថាដោយសារតែបងស្រីស្រឡាញ់កូននេនសីហាខ្លាំងស្ដែងចេញនូវការអាណិតចំពោះកូននេនដល់កំសត់មួយអង្គនេះហើយបងស្រីខួននរៈក៏បានឲ្យរក្សាទុកនៅផ្ទះតូចមួយនេះដើម្បីទុកជាអនុស្សាវរីយ៍មកមើលម្ដងម្កាលផងដែរជាមួយនឹងភាពកំសត់ជួចជាត់ទាំងនេះផងដែរបងស្រីខូនារ៉ាជាញោមធម៌របស់កូននេនសីហាក៏បានប្រែប្រាំទៅដល់កូននេនតូចឲ្យខិតខំរៀនសូត្រឲ្យបានខ្លាំងពូកែម្យ៉ាងទៀតកូននេនត្រូវស្រឡាញ់ទៅដល់លោកគ្រូអ៊ួនសរ៉ាត់ឲ្យបានច្រើនដែលលោកគ្រូបានផ្ដល់នូវព័ត៌មានរបស់កូននេនតូចទៅដល់បងប្អូនទាំងអស់នៅជុំវិញពិភពលោកឲ្យបានស្គាល់និងមានការគោរពស្រឡាញ់ចំពោះព្រះអង្គដោយសពថ្ងៃនេះក្រោយពីបានទស្សនានៅវីដេអូនេះរួចហើយបងប្អូនញាតិញោមពុទ្ធបរិស័ទបានសម្ដែងនូវក្តីអាណិតអាសូរចំពោះកូននេនតូសេហាជាខ្លាំងចំពោះខ្សែជីវិតដ៏កំសត់របស់ព្រះអង្គក្នុងនោះដែរមានបងប្អូនជាច្រើនបានចូលរួមបញ្ចេញមតិយោបល់នៅខាងក្រោមវីដេអូយ៉ាងដូចនេះថានិស័យទោះបីយ៉ាងណាក៏នៅតែនឹកម៉ែដែរមើលហើយចង់អួលដើមកស្រណោះណាស់មិនដឹងថាពេលសឹងយប់ម្នាក់ឯងនឹកម៉ែយ៉ាងណាទេក្មេងប៉ុណ្ណេះកំពុងត្រូវការម៉ែហើយសូមសរសើរបងប្អូនដែលផ្ដល់ភាពកក់ក្ដៅដល់កូននេនសីហាបើគ្មានលោកគ្រូទេលោកកូនក៏គ្មានថ្ងៃនេះនិងថ្ងៃមុខដែរដូចនេះសូមលោកកូនកុំភ្លេចគុណដ៏ធំធេងរបស់លោកគ្រូអ៊ួនសរ៉ាត់អីណាសូមជូនពរលោកកូនជួបតែសំណាងល្អព្រះអង្គសីហាមានសំណាងណាស់ដែលមានមគ្គធរស្រឡាញ់និងផ្ដល់ក្តីសង្ឃឹមឲ្យព្រះអង្គខ្ញុំប្រកាសណាពិតជារំភើបត្រេកអរជំនួសលោកកូនសីហាដែលមានញាតិញោមបងប្អូនយើងគ្រប់ទិសទីស្រឡាញ់អាណិតច្រើនជាពិសេសក៏អរគុណដល់លោកគ្រូអ៊ួនសរ៉ាត់និងមគ្គធរនរៈដែលល្អដែលគិតគូរពីលោកក្មួយបើតាមសម្ដីគាត់គាត់នឹងជួយជ្រោមជ្រែងឲ្យលោកក្មួយបានរៀនសូត្រខ្ពង់ខ្ពស់ដូច្នេះខ្ញុំករុណានិងសង្ឃឹមថាទៅថ្ងៃអនាគតលោកក្មួយនឹងមានអនាគតល្អប្រសើរសូមឲ្យការស្រឡាញ់របស់បងស្រីនរៈនិងលោកគ្រូអ៊ួនសរ៉ាត់ចំពោះលោកកូនមិនប្រែប្រួលចំណាយឲ្យប្រិមិត្តមួយទៀតបានលើកឡើងថាលោកចៅអ្នកមានបុណ្យមានលោកគ្រូស្រឡាញ់មើលថែដូចកូនបង្កើត
និមន្តតនាមកណាញាតញោមគោរពខ្ញុំយំតាមលោកគ្រូហើយក៏អរគុណលោកគ្រូអួនស្រាត់និងបូនស្រីណារ៉ាដែលផ្ដល់ភាពកក់ក្ដៅដល់លោកកូនដល់កំសត់មួយអង្គនេះពីពេលនេះទៅកូននេនមានក្តីសុខហើយមើលវីដេអូនេះហើយរំភើបណាស់នេះជានិស្ស័យនឹងកូននេសេហាហើយមើលទៅមើលហើយស្រក់ទឹកភ្នែកអបអរលោកកូននេសេហាជូនពរលោកកូនសេហាមានសំណាងល្អទៅបួសនៅក្រៅប្រទេសចំណែកឯប្រិមិត្តមួយចំនួនទៀតក៏បានលើកឡើងដែរថាមើលឃើញទិដ្ឋភាពបែបនេះអាណិតលោកណាស់អាណិតលោកគ្រូអួនសរ៉ាត់ដែលជាឪពុកទី2ដែលជួយសង្គ្រោះលោកឲ្យផុតពីភាពអនាថាអរគុណជាពលិកដល់ក្មួយស្រីដែលជាញោមស្រីផ្ដល់ភាពកក់ក្ដៅបំផុតសម្រាប់លោកចៅសីហានិងអ្នកដតីទៀតជាច្រើនដែលជួយលោកជាពិសេសលោកគ្រូចៅអធិការវត្តព្រៃថ្មីដែលជាអ្នកមើលថែទាំដោយផ្ទាល់ខ្ញុំជាអ្នកនៅខេត្តផ្សេងប៉ុន្តែតាមមើលរហូតហើយក៏អាណិតស្រឡាញ់លោកដែរលោកគ្រូមានចិត្តល្អព្រមជួយព្រមធ្វើដើម្បីនាងសីហាមិនចង់បានអ្វីទាំងអស់មើលលោកកូននៃសិហានិងលោកគ្រូអួនស្រាត់ហើយមានអារម្មណ៍ថាអួលដើមកផងហើយនឹងសប្បាយរីករាយផងគួររំលឹកផងដែរថាកូននៃសិហាមានប្រវត្តិដ៏កំសត់គឺស្ថិតនៅក្នុងខេត្តតាកែវដែលកើតចេញពីក្តីស្នេហារបស់បុរសស្ត្រីដែលបុរសមានឈ្មោះថាសេងអានដែលបានស្រឡាញ់ជាមួយនឹងនារីម្នាក់ក៏ប៉ុន្តែអ្នកទាំងពីរមិនបានរៀបអង្គការនោះទេដោយគ្រាន់តែធ្វើកម្មវិធីសែនព្រេនជាមួយគ្នាតែប៉ុណ្ណោះបន្ទាប់ពីសែនព្រេនរួចមកក៏បានផ្ដល់កំណើតដល់ក្មេងតូចម្នាក់មានព្រះនាមថាសីហាដែលមានឈ្មោះពិតថាលៀងសីហាហើយគ្រប់គ្នាហៅនៅពេលបច្ចុប្បន្ននេះថាណែនតូចសីហានេះឯងក្រោយពេលបានកូនម្នាក់ជាមួយគ្នាអ្នកទាំងពីរក៏បានរួមរស់នៅជាមួយគ្នាបន្តប្រមាណជា2ឆ្នាំហើយនៅថ្ងៃមួយខាងប្រុសពលគឺឪពុកណែនសីហាបានចេញទៅរាជធានីភ្នំពេញដើម្បីបំពេញកិច្ចការងារហើយស្នាក់នៅជាផ្សារអូរិស័យនៅកំឡុងពេលនោះណែនសីហានិងខាងម្ដាយគឺត្រូវនៅស្រុកកំណើតទាំងពីរនាក់ឱកាសនោះហើយទៅធ្វើឲ្យខាងនារីឬក៏ខាងម្ដាយរបស់ណែនតូចសីហាមានអារម្មណ៍ថាឯកោឬចាប់ផ្ដើមមានអារម្មណ៍ថាមិននឹងណោជាមួយនឹងគ្រួសារតាមការលើកឡើងបញ្ជាក់ពីឪពុករបស់នាងសីហាបានបញ្ជាក់បន្ថែមថាបន្ទាប់ពីទុកប្រពន្ធនៅស្រុកកំណើតមួយរយៈក៏យកមករស់នៅរាជធានីភ្នំពេញពលគឺមករស់នៅផ្ទះជួលមួយរយៈពេលមួយខែដោយកំឡុងពេលនោះគឺធ្វើការជាមួយគ្នាបន្ទាប់ពីរស់នៅជាមួយគ្នានៅរាជធានីភ្នំពេញជិតផ្សារអូរិស័យបានមួយខែក៏បានឲ្យប្រពន្ធវិលត្រឡប់ទៅកាន់ស្រុកកំណើតវិញចាប់តាំងពីពេលនោះមកគឺជាពេលវេលាដែលអតីតភរិយាគឺបានគ្រៀតឆ្ងាយពីកូននិងស្វាមីដោយសម្រេចចិត្តចាក់ចេញតែខ្លួនមួយទ្រព្យសម្បត្តិក៏មិនយកកូនក៏មិនយកដែរការចាក់ចេញរបស់អ្នកម្ដាយរបស់នាងតូចសីហាត្រូវបានឪពុករបស់នាងតូចសីហាដែលមានឈ្មោះថាលេងអាននោះបញ្ជាក់យ៉ាងដូចនេះថាគឺមុនពេលដែលចាក់ចេញគឺអ្នកម្ដាយរបស់នាងតូចសីហាមានទំនាក់ទំនងជាមួយនឹងបុរសម្នាក់ទៀតតែរស់នៅខេត្តពោធិ៍សាត់ហើយការចាក់ចេញនេះបានរយៈពេលក្រោយក៏ទទួលបានដំណឹងថាគេបានគ្រួសារមួយនិងទទួលបានចំណងដៃកូនម្នាក់ថែមទៀតនៅក្នុងកំឡុងពេលនោះឪពុករបស់នាងតូចសីហា
មិនបានភ្ជាប់ទំនាក់ទំនងទាំងសាច់ញាតិអតីតប្រពន្ធក៏ដូចជាអតីតប្រពន្ធនោះឡើយហើយអតីតប្រពន្ធរូបនោះក៏មិនដែលមកមើលកូនសូម្បីតែម្ដងដែរចំណុចមួយនេះហើយដែលឪពុកម្ដាយបងប្អូនបានឮហើយគឺកាន់តែកំសត់និងអាណិតចំពោះជីវិតពិតដែលតោកយ៉ាកមួយនេះនៅកំឡុងពេលដែលអ្នកម្ដាយចាក់ចេញជាលើកដំបូងឪពុករបស់នេនតូសីហាបានយកសីហាទៅផ្ញើជាមួយនឹងបងស្រីប៉ុន្តែបងប្អូនតែមានភាពមមាញឹកខ្លាំងក៏មិនអាចមើលថែកូនណេតូចអង្គនេះបានក៏សម្រេចចិត្តយកទៅផ្ញើនឹងព្រះសង្ឃជាអ្នកមើលថែជំនួសនៅកំឡុងពេលបួសរៀនបានរយៈពេលខ្លីក៏ទទួលបានដំណឹងតលោកគ្រូអួនសរ៉ាត់ដើម្បីចុះជួយស៊ើបសួរពាក់ព័ន្ធទៅនឹងព័ត៌មានថ្មីថ្មីពីនេនតូសីហាក៏បានទទួលជួយនៅថវិកាមួយចំនួននិងទទួលបាននូវការគាំទ្ររហូតមកដល់សពថ្ងៃនេះផងដែរ